ខ្វះណាថាថកហើយឡាអាចតែអត់ទាន់ថកនឹងឈួយច្បងហូបហូបហើយលែងឃើញណាតែសៀមបានបានអានBitch, I need to help you find.កុំថយទៅរកគេលេងជាមួយគេហើយតែកកូតហោគេណាកុំថយទៅរកគេគួយវិញអឺอ
Okay.